បាទសួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំជាថ្មីម្ដងទៀតអូខេហើយនៅក្នុងវីដេអូនេះដែរគឺជាវីដេអូទី5នៅក្នុងការបង្កើតហ្គេម Cloud Cloak 2D របស់យើងដែលប្រើ Unity Game Engine បាទនៅក្នុងវីដេអូមុនយើងបានសម្រេចក្នុងការធ្វើឲ្យហ្គេមយើងដំណើរការបានដោយការคลิกទៅលើចាន Cloud Cloak ពេលហ្នឹងពេលដែលយើងคลิกគឺគម្របចានបានបិទពេលយើងคลิกម្ដងទៀតគម្របចានក៏បានបើកបាទអញ្ចឹងឥឡូវនេះយើងសាក់រ៉ាន់ហ្គេមចាស់របស់យើងអូខេនេះជាលទ្ធផលដែលយើងធ្វើនៅក្នុងវីដេអូមុននៅពេលដែលយើងរ៉ាន់ចាប់ដើមរ៉ាន់ហ្គេមយើងក៏បានបើកចានខ្លាឃ្លោកដោយស្វ័យប្រវត្តិហើយរួចហើយនៅពេលដែលយើងចុចទៅលើចានអញ្ចឹងគម្របក៏បានបិទមកវិញហើយចំណុចដែលយើងបន្សល់ទុកជាសំណួរនៅក្នុងវីដេអូមុនយើងបានសួរថាតើពេលណាយើងគួរតែក្រឡុកចានបាទអញ្ចឹងចម្លើយគឺយើងក្រឡុកចាននៅពេលដែល animation មូគម្របចានហ្នឹងបានបញ្ចប់មានន័យថានៅពេលដែលយើងចុចបិទបែបនេះអញ្ចឹងនៅពេលដែលចានគ្របទៅលើគម្របចានបានគ្របទៅលើចានរបស់យើងហើយវាឈប់ដំណើរការ animation ហ្នឹងយើងក៏ចាប់ផ្ដើមក្រឡុកចានតែម្ដងបាទអូខេអញ្ចឹងតើយើងធ្វើម្ដេចទើបអាចអនុវត្តជំហាននេះបានអញ្ចឹងយើងត្រូវចូលទៅកាន់ disk controller script របស់យើងនេះបាទខ្ញុំ double click ដើម្បីបើក script របស់យើងមកអូខេអញ្ចឹងនេះជា script ចាស់ដែលយើងបានបន្សល់ទុកពីវីដេអូមុនមកបាទអញ្ចឹងខ្ញុំនឹង review script នេះសាដាបន្តិចគឺយើងមាន class disk controller ហើយយើងមាន reference ទៅកាន់ animator animator ហ្នឹងគឺយើងប្រើវាសម្រាប់ play animation ហើយយើងមាន enum disk state មួយគឺសម្រាប់សតទុក state របស់ disk របស់យើង state របស់ចានហ្នឹង disk ហ្នឹងចានអូខេហើយយើងត្រូវបង្កើត property ដែលប្រើ enum ហ្នឹងគឺឈ្មោះ distator រួចហើយនៅក្នុង method start នេះដែលជា method ចាប់ផ្ដើមរ៉ាន់ដំបូងនៅពេលដែលយើងរ៉ាន់ហ្គេមនៅក្នុង method start ហ្នឹងគឺយើងបានបោះតម្លៃ open dis open ទៅកាន់ distator របស់យើងអញ្ចឹងមានន័យថាហ្គេមរបស់យើងចាប់ផ្ដើមដំបូងគឺមាន status open ដោយសារតែវាមាន status open យើងក៏ត្រូវ play animation move cover យើងចេញក្រៅដែលមានឯកគម្របចានហ្នឹងយើងត្រូវយកវាចេញក្រៅបាទហើយនៅក្នុង method មួយទៀតគឺជា method click on this method ហ្នឹងគឺអនុវត្តនៅពេលដែលចានរបស់យើងត្រូវបានចុចដោយ player អញ្ចឹងនៅក្នុងនេះយើងនឹងពិភាក្សាលក្ខខណ្ឌប្រសិនបើចានរបស់យើងនៅលក្ខខណ្ឌនៅ state open បើកអញ្ចឹងគឺយើងចាប់ផ្ដើមបិទចានហ្នឹងប្រសិនបើគេ click នៅលើចានហ្នឹងហើយចានរបស់យើងកំពុងតែបើករួចហើយផ្ទុយទៅវិញនៅពេលដែលគេคลิกចានហ្នឹងហើយចានរបស់យើងកំពុងតែបិទអញ្ចឹងយើងចាប់ផ្ដើមបើកចានហ្នឹងវិញបាទអញ្ចឹងឥឡូវនេះយើងនឹងធ្វើ shake animation ហើយ shake animation គឺយើងដូចយើងនិយាយអំបញ្ញមិញអញ្ចឹងគឺយើងនឹងធ្វើ shake animation គឺនៅពេលដែលចានរបស់យើងហ្នឹងបានគម្របរបស់គាត់បានមូមកបិទហើយរួចហើយឈប់ធ្វើ animationគឺបើយើងនិយាយឲ្យខ្លីឲ្យងាយស្រួលទៅគឺឈប់ធ្វើចលនាយើងចាប់ផ្ដើម save បន្ត
អញ្ចឹងយើងត្រូវមាន event មួយដែលយើងអាចដឹងថាគម្របចានរបស់យើងឈប់នៅពេលណាអញ្ចឹងរបៀបធ្វើនោះគឺយើងត្រូវបង្កើត function មួយអូខេអញ្ចឹងត្រូវប្រភេទវាជា public void ខ្ញុំដាក់ឈ្មោះ function នោះថា on finish cover in អញ្ចឹងមានន័យថា function នេះនឹងត្រូវអនុវត្តនៅពេលដែល cover របស់យើងនឹងចាប់ផ្ដើមបញ្ចប់ការមូលប៉ុន្តែ function នេះនៅក្នុង function នេះតើយើងត្រូវធ្វើអ្វីខ្លះអញ្ចឹងនៅពេលបញ្ចប់ការមូលយើងមិនត្រូវធ្វើ save animation អញ្ចឹងឯងអញ្ចឹងខ្ញុំនឹង copy code នេះមករួចហើយខ្ញុំនឹងដូរតែឈ្មោះ animation ទេ animation ដែលយើងបង្កើតឡើងយើងដាក់ឈ្មោះ save អូខេអញ្ចឹងមានន័យថានៅពេលដែលយើងមូលចានចប់មូលគម្របចានចប់យើងនឹងធ្វើ save animation អូខេអូខេឥឡូវយើងសា back មកកាន់ script របស់យើងវិញback មកកាន់ editor របស់យើងវិញយើងរងចាំឲ្យ code compile ចប់អូខេអានេះសាកុំព្យូទ័រខ្ញុំចាប់ផ្ដើមដើរយឺតអញ្ចឹងទៅយើងត្រូវចំណាយពេលរងចាំយូរបន្តិចបើមិនជាកុំព្យូទ័របងប្អូនទាំងអស់គ្នាមាន speed លឿនគឺវាអត់រងចាំយូរអញ្ចឹងទេអូខេឥឡូវវារួចរាល់ហើយយើងអាចចុច run សាកមើលអូខេអញ្ចឹងបន្ទាប់មកខ្ញុំចុចអញ្ចឹងវាមូវចូលហើយមូវចូលហើយវាមូវចូលចប់ក៏វាអត់សេកដែរតែកូដនឹងយើងបានសរសេរហើយហេតុអីក៏វាអត់សេកអូខេនេះគឺជាលទ្ធផលដែលខ្ញុំរំពឹងទុកហើយពីព្រោះអីពីព្រោះយើងអត់ទាន់បានធ្វើការ connect រវាង animation ដែលបញ្ចប់នេះ animation ដែល move cover មកបិទលើចាននេះអត់ទាន់ភ្ជាប់ទៅកាន់ function ដែលយើងសរសេរឬក៏យើងបង្កើតអំបញ្ញមិញនឹងទេអញ្ចឹងយើងនឹងត្រូវទៅកាន់ animate son រួចហើយយក animation នេះដើម្បីភ្ជាប់ function ដែលយើងបង្កើតអំបញ្ញមិញអូខេអញ្ចឹងយើងនឹងជ្រើសយក cover in ដែលជា animation មូលគម្របមកបិទចានអញ្ចឹងនៅត្រង់ចំណុចមួយនេះយើងពេលយើង play ទៅយើងឃើញថានេះឲ្យពេលដែលវា play ចប់គឺវានៅត្រង់ចំណុចមួយនេះឧទាហរណ៍យើងអាចអូសនេះអូសមើលវាទៅនេះយើងចានយើងចូលក្នុងរួចហើយវាចប់នៅត្រង់ចំណុចមួយនេះអញ្ចឹងពេលនេះគឺចំណុចដែលវាចប់អញ្ចឹងខ្ញុំនឹងដាក់ frame នៅត្រង់ចំណុចនេះមួយរួចហើយខ្ញុំនឹងមកកាន់ panel យើងខាងឆ្វេងនេះយើងឃើញមានសញ្ញានេះហើយយើងឃើញពេលដែលយើងដាក់មៅទៅលើប៊ូតុងមួយមានសញ្ញាបូកនឹងវា display message ឲ្យយើងថា add event ជំនឿថាយើងនឹងទទួលបាន event ណាមួយក្រោយពីយើងចុចប៊ូតុងនេះអូខេអញ្ចឹងខ្ញុំចាប់ដើមចុចខ្ញុំឃើញមានសញ្ញាពណ៌ខៀវមួយដែល load ឡើងនៅត្រង់ចំណុចនេះរួចហើយយើងមកមើលនៅក្នុង inspector របស់យើងនេះយើងមានកន្លែងឲ្យយើងជ្រើស function ដើម្បី connect ភ្ជាប់ជាមួយ event ហ្នឹងរួចហើយយើងចុច select មកយើងក៏ឃើញមាន on finish cover in click on this ប៉ុន្តែយើងជ្រើស function ដែលយើងចង់អនុវត្តនៅពេលដែល animation នឹងចប់គឺ on finish
cover in យើង select វាយកមក okay អាឫហើយយើងមកមើលនៅក្នុង animation window នេះយើងវិញអញ្ចឹងយើងយល់ឃើញថាតើវានឹងដើរដំណើរការយ៉ាងដូចម្ដេចគឺនៅពេលដែល animation ចាប់ផ្ដើមដើរតាំងពី frame ទី0ឬក៏វិនាទីទី0រហូតដល់ចប់នេះគឺវានឹងផ្ដល់ដំណឹងទៅកាន់ method មួយនេះទៅកាន់ function ហ្នឹងថា animation ហ្នឹងបានធ្វើចប់ហើយអញ្ចឹងពេលនោះ code របស់យើងនឹងដំណើរការហើយបើសិនជា code function របស់យើងដំណើរការគឺមានន័យថា function របស់យើងនឹង play shake animation អូខេឥឡូវយើងសាក់ run មើលជាទូទៅវានឹងធ្វើ shake animation ហើយអូខេអញ្ចឹងយើង click អូខេអញ្ចឹងមានន័យថាឥឡូវនេះគឺដើរហើយក្រោយពី remove ចប់យើងអាចធ្វើ shake animation បានអូខេអូខេអញ្ចឹងយើងបញ្ចប់ shake animation តែត្រឹមហ្នឹងយើងមកដល់ចំណុចមួយទៀតអូខេគឺជាចំណុចដែលបន្ថែមទៅលើ shake animation ដែរពីព្រោះដូចជាយើងបានឃើញនៅពេលយើង import asset មកគឺយើងមាន sound អញ្ចឹងខ្ញុំចាប់ផ្ដើម play sound នឹងសាកមើលអូខេ sound នឹងគឺជា shake sound អញ្ចឹងខ្ញុំនឹងព្យាយាម play sound នឹងឯនៅពេលដែលយើងចាប់ផ្ដើម shake អញ្ចឹងយើងគួរតែ play sound នឹងនៅត្រង់ណាអញ្ចឹងអ្នកអរគ្នាប្រកាសស្មានដឹងឲ្យយើង save play sound នឹងនៅពេលដែលយើង shake ត្រង់នេះប៉ុន្តែតើយើងធ្វើម៉េចទៅ play sound នឹងបានបាទជាទូទៅគឺយើងត្រូវមានរបស់មួយទៀតដែលអាច play sound បានគឺវាស្រដៀងជាមួយនឹង animator នេះដែរគឺដើម្បី play animation យើងត្រូវមាន animator អញ្ចឹងដើម្បី play sound យើងត្រូវមានអីមួយយ៉ាងហើយអូខេអញ្ចឹងខ្ញុំនឹង create property មួយទៀតជាប្រភេទ serialized field ដែរគឺជាប្រភេទយើងហៅថា audio source អូខេ audio source មិនមាន audio setting ទេហើយខ្ញុំដាក់ឈ្មោះថាវា player តែម្ដងទៅរួចហើយឥឡូវហ្នឹងគឺមាន audio source គឺជា player របស់យើងអញ្ចឹងយើងត្រូវមានsound ទៀតអញ្ចឹងខ្ញុំត្រូវបង្កើត property មួយទៀតដែលជាមានលក្ខណៈ serialized field ដែរហើយខ្ញុំដាក់ឈ្មោះថា audio វាជាប្រភេទ audio clip ខ្ញុំដាក់ឈ្មោះវាថា shake clip ចុះអូខេអញ្ចឹងយើងមាន property ពីរនេះហើយប៉ុន្តែយើងអត់មិនទាន់មាន reference ទៅកាន់វាទេមានន័យថា property ពីរនេះយើងបង្កើតឡើងគឺ null ទេប៉ុន្តែទោះបីជា null ក៏យើងអាចសរសេរ code វាទុកមុនហើយដែររួចហើយយើងនៅពេលដែលយើងត្រឡប់ទៅកាន់ editor យើងនឹង define តម្លៃវានៅក្នុង editor អញ្ចឹងយើងដឹងថាយើងនឹង play shake animation នេះនៅក្នុង method នេះនៅពេលដែលវាចាប់ដើម shake យើង play shake animation សន្ទុះគឺយើង play shake sound នៅកន្លែងហ្នឹងអញ្ចឹងខ្ញុំអាចសរសេរបានថា player របស់យើងដែលជា audio source ហ្នឹង .play one shot play one shot មានន័យថាវានឹង play sound ហ្នឹងតែម្ដងទេគឺ sound របស់យើងគឺឈ្មោះ shake clip បាទអញ្ចឹងផ្នែកខាងកូដយើងរួចរាល់ហើយចុច command s ឬក៏ control s ដើម្បី save បន្ទាប់មកយើងត្រឡប់មក unity editor របស់យើងវិញរងចាំឲ្យកូដយើង compile ចប់អូខេអញ្ចឹងនៅពេលដែលយើង select ទៅលើ d group នេះយើងមានយើងបានឃើញថាមាន field 2ដែលយើងត្រូវបំពេញគឺ audio source 1ហើយនឹង audio clip 1អញ្ចឹងយើងមានឯ audio clip គឺយើងគឺ shake sound នេះអញ្ចឹងយើងអាចទាញ
សិកសោនោះយកមកទម្លាក់ចូលនៅក្នុងប្រអប់របស់យើងបន្ទាប់មកយើងត្រូវការ audio source មួយទៀតអញ្ចឹងខ្ញុំនឹង add audio source នៅក្នុង disk group នេះពីព្រោះឥឡូវនេះយើងអត់មាន audio source ទេអញ្ចឹងយើងអត់អាច drive drop ពីណាមកបានទេយើងអត់ទាន់មានអញ្ចឹងពេលគណៈពេលដែលយើងចូលនៅ disk group នេះយើងអាច add component ទៅកាន់ disk group នឹងតែម្ដងហើយយើងអាចដាក់ឈ្មោះវាថាយើងអាច search រក component audio source មករួចហើយ enter មកចឹងនេះយើងមាន audio source យើងអាចទាញ audio source នឹងចូលទៅកាន់ប្រអប់ដែលត្រូវការវាចឹងឥឡូវនេះមានន័យថាយើង define reference ទៅកាន់ property ដែលយើងបង្កើតនៅក្នុង script យើងហើយអញ្ចឹងវាគួរតែចាប់ផ្ដើម play sound នេះនៅពេលដែលចានរបស់យើងចាប់ផ្ដើមក្រឡុកហេអញ្ចឹងโอเคអញ្ចឹងខ្ញុំឮសំឡេង sound ហើយជិះមិននេះថាឥឡូវនេះគឺកូដដែលយើងសរសេរអំបញ្ញមិញគឺដំណើរការហើយអូខេអញ្ចឹងយើងបញ្ចប់ការ add sound រួចជាស្រេចហើយអញ្ចឹងឥឡូវនេះគឺចូលទៅដល់ចំណុចសំខាន់មួយទៀតគឺតាក់ទងជាមួយនឹងការ generate លទ្ធផលគឺលទ្ធផលឥឡូវនេះគឺអត់ទាន់មានលទ្ធផលទេយើងមើលនៅពេលដែលយើងបិទបើកចានគឺលទ្ធផលរបស់យើងនៅតែដដែលគឺលទ្ធផលនេះគឺឃ្លោកខ្លាមន់អូខេឥឡូវយើងចាប់ផ្ដើមក្រឡុកពេលយើងបើកមកគឺនៅតែឃ្លោកខ្លាមន់ដដែលពីព្រោះ item នៅក្នុងឌីសនេះយើងមើលនៅក្នុង hierarchy យើង item នៅក្នុងឌីសនេះគឺយើងអត់មានធ្វើការប៉ះពាល់ទៅលើវាទេគឺវានៅតែដដែលពីព្រោះយើងអត់មានធ្វើអីលើវាផងអញ្ចឹងវាអត់មានការប្រែប្រួលនោះទេឥឡូវយើងចាប់ផ្ដើមធ្វើអ្វីលើវាខ្លះអូខេដើម្បីធ្វើការលើវាយើងត្រូវមាន property មួយចំនួនទៀតជុង property ដែលយើងត្រូវការនោះគឺយើងត្រូវមាន reference ទៅកាន់ item នៅក្នុងចានរបស់យើងគឺអញ្ចឹងវាអាចជាប្រភេទ serialized field ទៀតហើយមានលក្ខណៈ serialized field ទៀតហើយហើយ item ដែលនៅក្នុងចានរបស់យើងគឺជាប្រភេទ image អញ្ចឹងយើងចង់ access ទៅកាន់ image តែយើងអត់ទាន់អាច access ទៅកាន់ image បានទេយើងត្រូវការ using namespace មួយដែលជារបស់ unity engine.ui okay ពេលហ្នឹងយើងអាចប្រើ image បានហើយពីព្រោះ image គឺជាធាតមួយឬក៏ជា class មួយនៅក្នុង namespace មួយហ្នឹងឯងអញ្ចឹងមុននឹងយើងអាចប្រើវាបានយើងត្រូវ using namespace ហ្នឹងសិនឥឡូវនេះយើងអាចសរសេរ image បានហើយរួចហើយ image ហ្នឹងខ្ញុំត្រូវការវាជា image list អូខេអញ្ចឹងខ្ញុំដាក់វាជា array មកអញ្ចឹងការបិទបើកគ្នាបែបនេះគឺមានន័យថាយើងបង្កើតជា array អញ្ចឹងបើសិនជាអ្នកនរគ្នាធ្លាប់សរសេរ code នៅក្នុង C++ ឬក៏ program C ឬក៏ C# ពីមុនមកអ្នកនរគ្នានឹងដឹងនឹងយល់ហើយកាន់តែឆាប់យល់ថែមទៀតអូខេអញ្ចឹងខ្ញុំដាក់ឈ្មោះវាថា item ចុះមានន័យថាជាខ្ញុំដាក់ជាមួយនឹង s មានន័យថាមាន item ច្រើនលើសពី1នៅក្នុងនោះអូខេបន្តមកទៀតខ្ញុំមួយនេះគឺខ្ញុំ reference ទៅកាន់ item ដែលនៅក្នុងចានគឺជាទូទៅវានឹងមាន3ធាតហើយមួយនេះទៀតគឺវាមានលក្ខណៈ serialized field ដែរខ្ញុំវាជាប្រភេទ sprite ខ្ញុំបកការវាជា sprite ហើយខ្ញុំត្រូវការវាជា array ដែរគឺខ្ញុំដាក់ឈ្មោះថា sprite អូខេ sprite វាជាប្រភេទ array ដែរអញ្ចឹងខ្ញុំត្រូវមាន sprite ច្រើនអញ្ចឹង sprite នេះខ្ញុំប្រើវាដើម្បីអី sprite នេះគឺខ្ញុំប្រើវាដើម្បីផ្ទុករាល់ប្រភេទនៃលទ្ធផលដែលនឹងអាចចេញអញ្ចឹងមានន័យថាយើងនឹងមាន6យ៉ាងហោចណាស់មានន័យថាយើងមានខ្លាឃ្លោកមន់បង្កង
ក្តារអីហ្នឹងគ្រប់ចំនួនលទ្ធផលខ្លះខ្លួនដែលយើងចេញអញ្ចឹងយើងឃើញថាក្នុងនេះយើងនឹង store image លទ្ធផលទាំងអស់ហើយកន្លែងនេះគឺជា reference ទៅកាន់ result 3របស់យើងអញ្ចឹងខ្ញុំនឹងនៅក្នុង code ខ្ញុំនឹងធ្វើការជ្រើសរើស image 3ចេញពី6នេះយកមកបង្ហាញលទ្ធផលនៅក្នុងនេះអញ្ចឹងប្រសិទ្ធនៃការធ្វើ code ឬក៏ការសរសេរ code គឺយើងធ្វើបែបហ្នឹងឯងបាទអញ្ចឹងឥឡូវយើងមាន2ហ្នឹងហើយយើងអាចយកមកប្រើបានហើយអញ្ចឹងជាទូទៅដើម្បីឲ្យ code យើងមានសណ្ដាប់ធ្នាប់យើងទម្លាប់បង្កើត function អញ្ចឹងខ្ញុំនឹងបង្កើត function មួយទៀតអូខេ function នេះយើងប្រភេទ variable ទៅ return type variable មកយើងអត់ត្រូវការ return តម្លៃអីទេរួចហើយយើងខ្ញុំនឹងដាក់ឈ្មោះថា chin narrate result អូខេជានៅក្នុង function chin narrate result នេះជាទូទៅខ្ញុំនឹងត្រូវការតម្លៃ index 3ដើម្បីទាញទៅយក sprite ចេញពី sprite list របស់យើងរួចហើយយកអាសាញចូលទៅក្នុងលទ្ធផលរបស់យើងអញ្ចឹងឥឡូវនេះខ្ញុំនឹងត្រូវការតម្លៃទី1ដែលប្រភេទជា integer ខ្ញុំនឹងដាក់ខ្ញុំបង្កើតវាជា integer រួចហើយខ្ញុំដាក់ឈ្មោះថា random one ចុះអូខេហើយតម្លៃដែលត្រូវ random ចេញមកគឺ unity គឺមាន class random 1 .random range អញ្ចឹងខ្ញុំអាច generate តម្លៃចេញពី0រហូតទៅដល់ sprite ចំនួន sprite.length អូខេជំនឿន័យថានៅក្នុងនេះគឺយើងអ្នកនរគ្នាត្រូវមានចំណេះដឹងតកតងជាមួយនឹង array ចុះព្យាយាមស្វែងយល់តកតងមួយ array បើសិនបើអ្នកនរគ្នាអត់តមានចំណេះដឹងផ្នែក array ទេអាចគ្រាន់តែសរសេរតាមខ្ញុំធ្វើតាមខ្ញុំសិនក៏បានហើយរួចហើយបើសិនអ្នកនរគ្នាមានពេលអ្នកនរគ្នាអាចស្រាវជ្រាវតកតងជាមួយនឹងភាសា programming បើសិននេះគឺសម្រាប់អ្នកដែលអត់តចេះបើសិនជាអ្នកដែលគាត់មានបទពិសោធន៍ខាងផ្នែក program ហើយរឿងនេះគឺជារឿងងាយសម្រាប់គាត់ខ្លាំងណាស់បាទអញ្ចឹងបើសិនជាអ្នកអត់តចេះអាចព្យាយាមសរសេរតាមខ្ញុំសិនក៏បានឬក៏អ្នកនរគ្នាបន្តមកអ្នកនរគ្នាចំណាយពេលខ្លះៗដើម្បីស្រាវជ្រាវតកតងជាមួយ array បាទអញ្ចឹងទីនេះគឺគោលបំណងនេះគឺខ្ញុំនឹង generate random index 1ឈ្មោះថា random 1ដើម្បីទៅចាប់យក sprite ណាមួយចេញពី array sprite នេះអញ្ចឹងខ្ញុំត្រូវការrandom ចាប់ពីតម្លៃ0រហូត sprite យក sprite list ហ្នឹង .length វាមកអូខេអញ្ចឹងបើសិនជា sprite របស់យើងនេះមានចំនួនប្រមាណមានចំនួន6អញ្ចឹងវានឹង random តម្លៃចេញពី0រហូតដល់លេខ5គឺ6វាអត់យកទេអញ្ចឹងមានន័យថាតម្លៃដែលខ្ញុំទទួលបាននេះអាចជា0 1 2 3 4 5តែមិនដឹងមួយតាទេគឺវាបោះមកដោយចៃដន្យអូខេអញ្ចឹងពេលដែលខ្ញុំបាន random one ហ្នឹងហើយខ្ញុំត្រូវការកែប្រែ image នៅក្នុង item របស់ខ្ញុំអញ្ចឹងនៅក្នុង item list របស់ខ្ញុំគឺខ្ញុំនឹង access ទៅកាន់item ទី1គឺអានេះគឺតកតងមួយ array ទៀតហើយអញ្ចឹងបានជាអ្នកនរគ្នាត្រូវការជា array តែឥឡូវនេះគឺខ្ញុំនឹងបន្តទៅមុខសិនអូខេអញ្ចឹងកាលណាយើងទៅសេថា item ហើយធាតទី1អញ្ចឹងមានន័យចាប់ធាតនៃ0ធាតនៅ index ទី0មានន័យយើងយកធាតទី1របស់ array ហ្នឹងយកមកប្រើរួចហើយយើង .sprite អញ្ចឹងបានពីព្រោះ complete ថា item របស់យើងហ្នឹងគឺជា array នៃ image អញ្ចឹង image វាមាន sprite នៅក្នុងហ្នឹងអញ្ចឹងយើងអាចសេថា .sprite បានរួចហើយ sprite របស់វាគឺជារូបហ្នឹងឯងគឺជារូបខ្លាឃ្លោកអីដែលយើងដាក់ហ្នឹងឯងអញ្ចឹងយើងនឹងយក sprite ថ្មីចេញមកពី sprite list នេះដែលនៅក្នុង random index នេះអញ្ចឹងយើងអាចសរសេរថា sprite នៃ random one អូខេអូខេអញ្ច
ចឹងមានន័យថាឥឡូវនេះគឺយើងអាច generate result សម្រាប់ item ទី1បានហើយអញ្ចឹងសម្រាប់ item ទី2ទី3គឺខ្ញុំមិនបាច់សរសេរដងទៀតទេយើងអាច copy paste តែម្ដងបានរួចហើយយើងគ្រាន់តែដូរឈ្មោះថា random 2នេះ random 3អូខេហើយបន្ទាប់មកកន្លែងនេះគឺយក random 2យកមកប្រើកន្លែងនេះគឺយក random 3យកមកប្រើតែអ្នកនរគ្នាប្រយ័ត្នកន្លែងហ្នឹងបើស្អីយើងឲ្យបដូរអត់បានបដូរអានេះឲ្យត្រូវតាមនេះរបស់វាទេអ្នកនរគ្នានឹងអាចមើលឃើញលទ្ធផលដែលมันរំពឹងទុកជាងយើងអាចខុសដូចជានេះជាងយើងនឹងត្រូវដូរទៅឥឡូវទី1ចឹងបើសិនជាអ្នកនរគ្នាអាចគឺសរសេរសារថ្មីទៅតែដោយសារខ្ញុំធ្វើវីដេអូចឹងខ្ញុំអត់ចង់ឲ្យវីដេអូនេះវាមានប្រវែងវាធំអញ្ចឹងខ្ញុំព្យាយាម copy លឿនបន្តិចអូខេតែ copy យើងត្រូវពិនិត្យមើលច្បាស់ទៅគឺអានេះ random 1 random 1អានេះ random 2 random 2 random 3 random 3កន្លែងនេះគឺ item 0យើងយក item ទី1កន្លែងនេះ item 1មានន័យថា item ទី2កន្លែងនេះគឺ item ទី3អញ្ចឹងយើងទទួលលទ្ធផល3បាទអូខេអញ្ចឹងយើងគួរតែ call method នេះផងណាកាលណាយើងបង្កើត function ឬក៏ method គឺយើងត្រូវការកន្លែង call វាអញ្ចឹងខ្ញុំនឹង callនៅពេលដែលយើងចុចបើកលទ្ធផលនេះជឿថាតាមពិតគឺយើង set នៅពេលនេះយើងអាចដាក់វានៅក្នុងពេល set ក៏បានដែរតែយើងអាចដាក់វានៅកន្លែងបើកលទ្ធផលក៏បានដែរអាហ្នឹងគឺជាល្បិចលាក់នៅក្នុង code របស់យើងនេះមានន័យថាកន្លែងនេះពេលដែលបើកទៅគឺយើងលួច generate result ទៅពេលបើកនឹងវិញហើយកន្លែងនេះយើងអាច generate result តាំងពីពេល set ក៏បានដែរអូខេឥឡូវនេះដើម្បីឲ្យវាត្រូវតាមលោកសិស្សយើងអាចដាក់ generate result នៅកន្លែង save នេះក៏បានដែរមានន័យចាប់ដាក់សិស្សយើងចាប់ដើម call generate result អូខេអញ្ចឹងមានន័យថាឥឡូវនេះគឺ code របស់យើងគឺរួចរាល់ក្នុងការ generate result ប៉ុន្តែអ្វីដែលខ្វះខាតនោះគឺនេះ item list របស់យើងហើយនឹង file របស់យើងអត់ទាន់មាន reference ទេអត់ទាន់មានទិន្នន័យពិតប្រាកដទេយើងត្រូវត្រឡប់ទៅកាន់ editor ដើម្បីបោះ reference បោះទិន្នន័យទៅឲ្យ property ថ្មីនេះអូខេអញ្ចឹងយើងត្រូវរងចាំដូចរាល់ដងអញ្ចឹងយើងត្រូវរងចាំឲ្យ code របស់យើង compile ចប់ដើម្បី check មើល error check មើល syntax តើយើងសរសេរបានត្រឹមត្រូវអត់អញ្ចឹង Unity នឹងត្រូវ compile code យើងសារថ្មីរាល់ដងដែលយើង modify បាទឥឡូវវារួចរាល់ហើយអញ្ចឹងខ្ញុំ select LD group កន្លែងដែលយើង attach script ហ្នឹងរួចហើយយើងមើលនេះយើងឃើញមាន array 2នេះយើងចុចលើសញ្ញាត្រីកោណមកយើងមានន័យថា array ទាំងពីរនេះគឺអត់ទាន់មានធាតុអីទាំងអស់បើស្អីយើង run ទៅគឺនឹងមានលទ្ធផលមួយដែលមិនមែនជាលទ្ធផលល្អទេមិនវាជាលទ្ធផលខុសអញ្ចឹងយើងនឹងត្រូវការភ្ជាប់ reference ទៅកាន់ array ទាំងពីរនេះសិនបាទអញ្ចឹង item នេះគឺជា item សម្រាប់ display លទ្ធផលមិនអញ្ចឹងយើងគឺ item 3នេះអញ្ចឹងយើងអាចទាញទម្លាក់ដារិញអញ្ចឹងតែម្ដងទេអញ្ចឹងធ្វើដូចខ្ញុំធ្វើអញ្ចឹងមកអូខេអញ្ចឹងមានន័យថាលើនេះ item របស់យើងគឺមាន3ធាតុធាតុទី1ធាតុទី2ធាតុទី3បាទហើយបន្ទាប់មក sprite របស់យើងនេះ sprite របស់យើងអត់ទាន់មានធាតុទេអញ្ចឹងយើងត្រូវចូលទៅកាន់ folder sprite របស់យើងហើយជ្រើសរើសនេះលទ្ធផលដែលអាចចេញគឺមានតែមាន6នេះពី1 2 3 4 5 6អញ្ចឹងយើងនឹង drag ម្ដងមួយម្ដងមួយមកទម្លាក់ចូលទៅ
โอเคអញ្ចឹងក្រោយពីយើងបានទម្លាក់ចូលលទ្ធផលនេះហើយយើងអាច generate នេះបានដែរយើងអាចធ្វើការនេះទេអូខេអញ្ចឹងយើងឥឡូវនេះយើងមាន list ហើយអញ្ចឹង game របស់យើងអាចដំណើរការបានដែរអញ្ចឹងយើងចាប់ផ្ដើម run មកអូខេឥឡូវយើងមើលគឺពេលដែលយើងបើកឡើងជា default គឺយើងមាន cloak ខ្លាមាន់អញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមក្រឡុកអញ្ចឹងពេលដែលយើងបើកម្ដងទៀតយើងគួរតែឃើញលទ្ធផលផ្សេងហ្នឹងបាទអញ្ចឹងយើងឃើញថាមាន cloak បង្កងក្តាមអូខេយើងក្រឡុកម្ដងទៀតតើវានឹងឃើញលទ្ធផលអ្វីបាទអញ្ចឹងគឺយើងត្រីបង្កង cloak អូខេអញ្ចឹងមានន័យថាអ្វីដែលយើងធ្វើអ្វីយើងរំពឹងទុកគឺបានជោគជ័យហើយគឺយើងអាច generate result អញ្ចឹងយើងអាចប្រើប្រាស់ game មួយនេះដើម្បីយកទៅចាក់លេងជាមួយគ្នាយើងបានហើយប៉ុន្តែឥឡូវនេះ game យើង complete គឺយើងអាចបង្ហាញលទ្ធផល random បានហើយប៉ុន្តែយើងអត់ធន់អាច build ចូលទៅក្នុងទូរស័ព្ទឯងមែនទេអញ្ចឹងយើងត្រូវដឹងវិធីសាស្ត្រ build game ហ្នឹងឯងដើម្បី run នៅក្នុងទូរស័ព្ទរបស់យើងជាពិសេសគឺប្រភេទ Android device បាទអញ្ចឹងឥឡូវនេះគឺវីដេអូនេះគឺវារៀងវែងដែរហើយហើយយើងក៏បានបញ្ចប់ទាំង code ទាំង sound អីហើយអស់យើងក៏អាច generate លទ្ធផលចេញដែរអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះទៅត្រឹមប៉ុណ្្នឹងសិនហើយតាមពិតទៅគោលបំណងនៃការធ្វើខ្លាឃ្លោក game 2D ហ្នឹងគឺបានជោគជ័យនៅក្នុងវីដេអូនេះហើយប៉ុន្តែខ្ញុំនឹងបន្ថែមវីដេអូមួយចុងក្រោយទៀតគឺជាវីដេអូរបស់រៀនអំពីរបៀប build game ហ្នឹងទៅកាន់ device ផ្ទាល់បាទអញ្ចឹងយើងនឹងត្រូវជួបគ្នាក្នុងវីដេអូក្រោយមួយទៀតដើម្បីបញ្ចប់ការធ្វើ game ខ្លាឃ្លោកមួយហ្នឹងបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដានវីដេអូរហូតមកជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទ